តោះអ្នកទាំងអស់គ្នាសិក្សា phrasal verb រួមជាមួយនឹងឧទាហរណ៍មួយចំនួនជាមួយខ្ញុំសុជាតិបន្តទៀត give back give back give back ប្រហែលថាសងឬក៏ឲ្យវិញឬក៏ប្រគល់ឲ្យវិញអមតែខ្ចីសភៅគេហើយយើងឲ្យគេវិញអាហ្នឹងគេ give back យើងខ្ចីលុយគេយើងឲ្យគេវិញគឺប្រហែលថាសងណាឬក៏យើងខ្ចីឡានគេគេទៅដឹកឲ្យវ៉ាន់រួចហើយយើងត្រូវយកមកប្រគល់ឲ្យគេវិញយើងថា give back Can I give back your bicycle on Monday morning? ញោមអ្នកចូលចិត្តកង់ឧទាហរណ៍តែរឿងកង់ឯងអញ្ចឹង Can I give back to your bicycle on Monday morning? តើខ្ញុំអាចប្រគល់កង់របស់អ្នកឲ្យវិញនៅថ្ងៃព្រឹកថ្ងៃច័ន្ទបានទេព្រោះថ្ងៃអាទិត្យខ្ញុំជិះឲ្យលុយវាស់ល្ងាចអញ្ចឹងថ្ងៃច័ន្ទខ្ញុំត្រូវត្រឡប់ទៅពេញវិញមកពេញវិញអញ្ចឹងខ្ញុំក៏សួរគាត់ថាតើខ្ញុំអាចឲ្យកង់ទៅគាត់វិញនៅព្រឹកថ្ងៃច័ន្ទបានទេ Can I give you back your bicycle on Monday morning? បានតា You can give back my book before you travel. You can give back my book on before you travel. អញ្ចឹងអ្នកអាចឲ្យបកគលសភៅឲ្យខ្ញុំវិញមុនពេលដែលអ្នកធ្វើដំណើរគាត់មុនគាត់ចូលចិត្តអានសភៅអញ្ចឹងគាត់មកដល់ផ្ទះពួកម៉ាក់នៅភ្នំពេញគាត់ក៏ស្នាក់នៅនឹងមួយថ្ងៃពីរថ្ងៃហើយគាត់ក៏ខ្ចីសភៅអានអញ្ចឹងណាដល់ពេលអានហើយមិត្តភក្តិតាមប្រឹកកុំភ្លេចទុកសភៅគ្នាវិញវើយមុនពេលធ្វើដំណើរអញ្ចឹង You can give me back my book before you travel I must give back all the money I owe you I must give back all the money I owe you ខ្ញុំនឹងសងលុយអ្នកទាំងអស់វិញនៅអ្វីដែលខ្ញុំជំពាក់អូខេ I must give back all the money ខ្ញុំនឹងឲ្យនៅលុយទាំងអស់អសងលុយទាំងអស់ I owe you ដែលខ្ញុំបានជំពាក់អ្នក hang around របស់ប្រដាដើរលេងក្បែរនេះឬក៏នៅក្បែរនេះអូខេ where are you តើអ្នកឯណាណាហ្នឹង I am hanging around your house ខ្ញុំនៅក្បែរផ្ទះអ្នកឯងហ្នឹងអូខេនៅម្ដុំនឹងឬក៏ដើរលេងក្បែរនឹងឬក៏ដើរលក្ខណៈរងចាំអីណាអាចលក្ខណៈរងចាំអាចលក្ខណៈអត់រងចាំអូមកថាគាត់មកចាំទទួលប្រពន្ធគាត់នៅកន្លែងធ្វើការដល់ពេលមកដល់វានៅម៉ោងច្រើនប្រពន្ធគាត់ជាប់ប្រជុំអញ្ចឹងគាត់នៅក្បែរនឹងហើយអញ្ចឹង I am hanging around ឬ I hang around to wait for my wife ខ្ញុំដើរនៅក្បែរនឹងរងចាំប្រពន្ធខ្ញុំអញ្ចឹងទៅអូខេអញ្ចឹង hang around ប្រហែលនៅក្បែរនេះឬក៏បានដើរលេងក្បែរនេះក៏បាននៅម្ដុំនេះក៏បានណាលក្ខណៈរងចាំក៏បានលក្ខណៈធម្មតាមិនចាំបាច់រងចាំក៏បាន They usually hang around together They usually hang around together ក្មេងកូនខ្ញុំនិងកូនគេវាដើរលេងក្បែរនេះជាមួយគ្នាអញ្ចឹងណាអញ្ចឹងពួកគេតែងជាធម្មតាតែងតែដើរលេងក្បែរនេះជាមួយគ្នា I can hang around until you finish then we go togetherI can hang around until you finish then we go together. អញ្ចឹង I can hang around មកថាខ្ញុំអាចដើរលេងក្បែរនេះ until you finish រហូតដល់អ្នករួចរាល់ការងារ then បន្ទាប់មក we can go together យើងអាចចេញដំណើរទៅឬក៏ទៅជាមួយគ្នាព្រោះអីគាត់ត្រូវទៅសៀមរាបជាមួយគ្នាប៉ុន្តែម្នាក់ទៀតគាត់រវល់អញ្ចឹងថារវល់អូខេអញ្ចឹងធ្វើតាមតណាចុះចាំរួចដៃចាំទៅអស់គ្នាអញ្ចឹងណាអញ្ចឹងថា I can hang around until you finish then we can go together hang up នឹងមានន័យពីរអត្ថន័យទី1បើប្រែថាដាក់ទូរស័ព្ទឬក៏បិទទូរស័ព្ទយើងនិយាយយើងឈប់និយាយនេះបិទទូរស័ព្ទនឹងគេហៅថា hang up ឬក៏បើសិនជាពិសេសទូរស័ព្ទលើតុកគេនិយាយហើយគេដាក់ចូលទៅក្នុងអតុប្រអប់វាវិញនឹងគេហៅថា hang up បើប្រែថាដាក់ទូរស័ព្ទឬក៏បិទទូរស័ព្ទHe starts shouting, so I hung up the call. She starts shouting, and so I hung up the call. ចឹង start shouting មកប្រែស្រែកគាត់បានសំឡុតស្រែកសំឡុតចាប់ដើមសំឡុតឬក៏ចាប់ដើមស្រែក so I hung up ដូច្នេះខ្ញុំក៏បាន hung up មកពាក្យ hang up ណាខ្ញុំក៏បានដាក់ទូរស័ព្ទឬក៏បិទទូរស័ព្ទ hang up the call ដាក់ទូរស័ព្ទឬក៏បិទទូរស័ព្ទLet me speak to Chantria before you hang up. Let me speak to Chantria before you hang up. ចឹង let me speak ខ្ញុំសូមនិយាយជាមួយណា Let me speak to Chantria បើប្រែខ្ញុំសូមនិយាយជាមួយ Chantria បន្តិច before you hang up មុនពេលដែលអ្នកបិទទូរស័ព្ទ
ចឹងគាត់កំពុងនិយាយទូរស័ព្ទជាមួយចន្ទ្រាចឹងខ្ញុំប្រាប់គាត់ថា let me speak to ចន្ទ្រា before you hang up ចឹងសូមឲ្យខ្ញុំនិយាយជាមួយចន្ទ្រាបន្តិចមុនពេលដែលអ្នកបិទទូរស័ព្ទ hang up មានន័យមួយទៀតគឺព្យួរខោអាវឬជើងទំពក់ឬក៏ឧទាហរណ៍ដល់អីវ៉ាន់ឬក៏ខោអាវអីចឹងទៅណាព្យួរនឹងទំពក់អញ្ចឹងណាស្មើនឹងពាក្យ hang ធម្មតាដែរណា please hang up all your clothes to dry them please hang up all your clothes to dry them សូមព្យួរខោអាវរបស់អ្នកដើម្បីសម្ងួតវាណា please hang up all your clothes to dry them សូមព្យួរខោអាវរបស់អ្នកទាំងអស់ដើម្បីសម្ងួតវា when បប្រែថាwhere can I hang up my raincoat? Where can I hang up my raincoat? Where can I hang up my raincoat? មានថាតើខ្ញុំអាចព្យួរអាវភ្លៀងរបស់ខ្ញុំនៅកន្លែងណាយើងមកផ្ទះគេមកញ៉ាំបាយពេលល្ងាចផ្ទះគេអញ្ចឹងណាផ្ទះគេក៏មិនសូវធំដែរអញ្ចឹងឬក៏ផ្ទះគេស្អាតដែរយើងយកអាវភ្លៀងរបស់សុខថាខ្ញុំចង់ស្លលអាវភ្លៀងរបស់ខ្ញុំបន្តិចថាខ្ញុំអាចស្លលនៅកន្លែងណាបាន Where can I hang up my raincoat?រានកូតបបប្រែថាអាវភ្លៀង hand in នឹងមានន័យច្រើនឥឡូវឧទាហរណ៍មានន័យថាបកគលឯកសារឥឡូវឧទាហរណ៍ថាខ្ញុំបកគលឯកសារឲ្យគេឲ្យគ្រូយើងបកគលកិច្ចការសាលាឲ្យគ្រូអញ្ចឹងគេថា hand in the assignment to the teacher ណា hand in the assignment មិនថាបកគលកិច្ចការសាលា hand in the paper មិនថាហុចកដាស់ឲ្យhand in the application បកុលពាកប្រឡងឲ្យអញ្ចឹងណាឬក៏ hand in some money ឬក៏ឲ្យលុយខ្លះអីចឹងទៅអាហ្នឹងប៉ិនលក្ខណៈដែលបកុលណាឲ្យនឹងឲ្យលក្ខណៈបកុលវាអាចជាកិច្ចការសាលាវាអាចជាលំហាត់វាអាចជាពាកប្រឡងវាអាចជាពាកសុំការងារអីចឹងទៅ hand in ណាហុចឲ្យឬក៏ឲ្យឬក៏បកុលឬក៏ជូនឬក៏ដាក់ឲ្យអីចឹងទៅ I have to hand in my assignment to teacher todayI have to hand in my assignment to teacher today. ខ្ញុំត្រូវប្រគល់ណាខ្ញុំត្រូវតាខ្ញុំត្រូវប្រគល់កិច្ចការសាលាឲ្យលោកគ្រូទៅថ្ងៃនេះណា hand in. Please hand in your CV by Friday. Please hand in your CV by Friday. នៅក្នុងកន្លែងធ្វើការយើងរត់ត្រូវការរើសបុគ្គលិកហើយយើងបានប្រាប់បុគ្គលិកយើងថាអ្នកទាំងអស់គ្នាខ្ញុំត្រូវការបុគ្គលិកម្នាក់ដើម្បីកាន់តួនាទីនេះបើសិនអ្នកណាចង់ឡើងតំណែងឬក៏យ៉ាងណាដាក់ពាក្យមកអញ្ចឹងហើយ complete please hand in your CV by Friday បើប្រហែលត្រឹមថ្ងៃសុកណាអញ្ចឹងសូមដាក់ពាក្យឬក៏ដាក់ពាក្យឲ្យមកឲ្យខ្ញុំមុនត្រឹមថ្ងៃសុកសូម complete ជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ hand out ជា phrasal verb បកប្រែថាដាក់កិច្ចការឲ្យធ្វើឥឡូវឲ្យគ្រូដាក់កិច្ចការឲ្យយើងធ្វើអញ្ចឹង the teacher hand out the test អីចឹងទៅ hand out the assignment អូខេអញ្ចឹង hand out មួយទៀតចាយអូម៉ាគេចាយខិតតបានផ្សេងអូម៉ាឃើញទៅតាមជ្រុងនៅម្ពិញហ្នឹងមានជ្រុងនៅតាមជ្រុងកន្លែងកាច់ជ្រុងខ្លះគេចាយក្រដាសផ្សព្វផ្សាយពីសាលាពីការរៀនសូត្រផ្សព្វផ្សាយពីការលក់ទំនិញរបស់គេអីចឹងណាគេចាយក្រដាសហ្នឹងអាហ្នឹងគេហៅ hand out មួយទៀតបើប្រែថាហុចឬក៏ហុចឲ្យអីចឹងទៅក៏ត្រូវក៏បានដែរណា teacher asked her to hand out the test teacher asked her to hand out the testអញ្ចឹងលោកគ្រូបានសុំឲ្យនាងចាយអេអៅនឹងចាយឬក៏ចែកនៅក្រដាសប្រឡង test នឹងក្រដាសប្រឡង Could you hand out the book for me? Could you hand out the book for me? ជួយហុចក្រដាសឲ្យខ្ញុំបន្តិចបានទេ Could you hand out the book for me? Look up បបែររោគឬក៏រោគមើលឬក៏ឆែកមើលឬក៏ស្វែងរោគបើអត្តន័យមួយទៀតបបែរដូចមើលទៅលើធម្មតា look up បបែរមើលទៅលើអញ្ចឹងណាប៉ុន្តែ look up ជាទូទៅបបែរថារោគឬក៏រោគមើលអមថាយើងអត់ចេះពាក្យអង់គ្លេសណាមួយអញ្ចឹងយើងរោមើលនៅក្នុងវចនានុក្រមអញ្ចឹងអារោគមើលហ្នឹងគេហៅថា look up អូខេប៉ុន្តែនៅក្នុងយើងបាត់អីវ៉ាន់យើងរោមើលអីវ៉ាន់ក៏យើងជាយាមរោមើលអីវ៉ាន់ឬក៏រោមើលមនុស្សអីផ្សេងទៀតក៏បបអានថា look up ដែរណា Can you look up the meaning of this word? Can you look up the meaning of this word?
តែអ្នកអាចរកមើលឬក៏ឆែកមើលនៅអត្ថន័យនៃពាក្យនេះបានទេ? Can you look up the meaning of this word? He looks up into the office again. He looks up into the office again. អញ្ចឹងគាត់រកមើលនៅក្នុង office ម្ដងទៀត. He lays on his back and look up at the sky. He lay on his back and looks up on the sky. អញ្ចឹងគាត់លេនឹងមិនថាខ្មែរយើងគេហៅថាផ្ដេកខ្លួនឬក៏មួយទៀតគេហៅប្រះខ្លួនណាប្រះខ្លួនទៅលើប្រះខ្លួនប្រះខ្នងណា He lay on his back មិនថាគាត់ប្រះខ្នងទៅលើកន្ទេលអីចឹងណា and look at the sky តែគាត់ប្រះខ្នងទៅលើស្មៅហើយ look up at the sky ហើយអាចមើលមេឃចឹងណាមើលទៅលើមេឃហើយក៏សំណោះខ្លួនអីចឹងទៅតាមនឹងទៅ make up មានន័យពីរគឺបកប្រែថាទីមួយប្រឌិតរឿងឬក៏ប្រឌិតបញ្ហាឬក៏ប្រឌិតអីចឹងណាអត់មកថាអត់មានរឿងអីសោះគាត់ប្រឌិតថាអ្នកណាលួចអីវ៉ាន់អ្នកណាអីចឹងទៅអានឹងគេហៅថា make up the story ឬក៏ make up the case ហើយ make up មួយទៀតបកប្រែថាតុបតែងខ្លួនណា make up បកប្រែថាតុបតែងខ្លួនPlease don't make up any story to accuse me. Please don't make up any story to accuse me. យ៉ាង please don't make up any stories និយាយថាកុំបង្កើតរឿងឬក៏កុំប្រឌិតរឿង to accuse me. Accuse បរិចោតប្រកាន់ណាដើម្បីចោតប្រកាន់ខ្ញុំ. Don't make up please don't make up any story to accuse me. សូមកុំបង្កើតរឿងអីមកចោតប្រកាន់ខ្ញុំ. She spent hours.She spent hours មែនថានាងចំណាយពេលរាប់ម៉ោង She spends hours នាងចំណាយពេលរាប់ម៉ោង to make up ដើម្បីតុបតែងខ្លួន for a friend's wedding ដើម្បីទៅចូលរួមកម្មវិធីជប់លៀងរបស់មិត្តអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូម complete ជួយចុច subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីៗមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត